បាទជំរាបសួរបងប្អូនឥឡូវវត្តមានថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2025ឥឡូវមកដល់ខាងខាងកែបយើងហើយបាទបងប្អូនអាចឃើញបានសម្រាប់ទឹកដីនៃខេត្តកែបបន្ទាប់ពីកំពតមកឥឡូវយើងមកមកទីនេះដើម្បីតម្លើងជូនបងបងនៅខាងកែបដែលគាត់ទៅធ្វើការណាត់ហើយបន្ទាប់ពីបញ្ចប់ការងារនឹងយើងនឹងវិលត្រឡប់ទៅទីក្រុងភ្នំពេញវិញឥឡូវខ្ញុំបញ្ជាក់ថាថ្មីម្ដងទៀតតាក់ទងនឹង WDR Full HD 1080 Cambodia នេះ ជាប្រភេទកាមេរ៉ាដែល record មុខក្នុងក្រោយហើយតាក់ទងនឹង warranty យើងធានាលើម៉ាស៊ីនមួយឆ្នាំហើយការតម្លើងទៀតសោតអត់មានប៉ះពាល់ warranty ឬក៏គេហៅថាការធានាប៉ុនឡានមកយើងនិយាយខ្មែរបាទតម្លើងប្រភេទកាមេរ៉ាបែបនេះគឺប្រភេទ Full HD 1080ប្រភេទប្រកបខ្សែដោយខ្ទើយប្រេងអញ្ចឹងការតម្លើងទៀតសោតគឺងាយស្រួលក្នុងថាប្រកបខ្សែដោយខ្ទើយប្រេងបងអាចប្រើបានជាធម្មតាហើយជាក់ស្ដែងនេះគឺយើងឥឡូវពងនៅទីនេះបាទហើយសម្រាប់កាមេរ៉ាប្រភេទប្រើ SIM ខ្ញុំចង់បញ្ជាក់សារថ្មីជូនបងៗដែលកំពុងទស្សនានេះសម្រាប់ model ថ្មីយើងនាំចូលប្រភេទប្រើ SIM ហ្នឹងគឺ 4G LTE Smart Yes Cam កម្រិត 2K អាចប្រើ SIM ជាប់24ម៉ោងមើលពីចម្ងាយដូចកាមេរ៉ាផ្ទះដែរដែលប្រភេទដែលយើងកំពុងដាក់លក់សារថ្មីនៃទីផ្សារថ្មីនៃប៉ុនប្រើ SIM ហ្នឹងបាទប្រើ SIM គឺនាំចូលក្រោយពី WDR Full HD 1080បាទក៏ប៉ុន្តែខ្ញុំកំឡុងពេលនេះគឺឥឡូវនៅខាងខេត្តកែបបើសិនមកបងមានចំណាប់អារម្មណ៍ឬក៏ថ្ងៃនេះថ្ងៃនេះណាត់អត់តន់ទេអាចមកពីក្រោយបានសម្រាប់ការតម្លើងទៀតសោតនៅភ្នំពេញយើង free សេវាម្លងជូនក៏ប៉ុន្តែយើងមកដល់ទៀតនេះគឺយើងតែថាយើងគិតសេវាទីទួយបូករួមតម្លៃកាមេរ៉ា69ដុល្លារដែល promotion ហើយតម្លៃដើម89 promotion ជិតដាច់ឆ្នាំហើយបាទអញ្ចឹងធ្វើការណាត់យើងអាចនឹងមកជួបគ្នាសាថ្មីបាទអរគុណច្រើនពី WDR Full HD 80 Cambodia បាទ។